យុទ្ធនាការចាក់វ៉ាក់សាំង COVID-19 ជូនប្រជាពលរដ្ឋរស់នៅតំបន់ក្រហមនិងអនុវត្តចាប់ពីថ្ងៃទី1ខែឧសភាខាងមុខនេះ Food Panda ដឹកជញ្ជូនលើសពីអាហារនៅព្រឹកថ្ងៃប្រហោះទី 29 ខែមេសាឆ្នាំ 2021 នេះអាយរ៉ុមនីដំសិនីអិតសរ៉ាន់បានថ្លែងឲ្យដឹងថាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជូនប្រជាពលរដ្ឋរស់នៅតំបន់ក្រហម ទាំងអស់នឹងចាប់ផ្ដើមនៅថ្ងៃទី1ដល់ថ្ងៃទី30ខែឧសភាឆ្នាំ2021ដោយមានរយៈពេល30ថ្ងៃតបតាមការណែនាំរបស់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាយដុំនាយដំសេនីអិតសរ៉ាត់បានមានប្រសាសន៍ថាយុទ្ធនាការនៃការចាក់វ៉ាក់សាំងដល់តំបន់ក្រហមខណ្ឌទាំង4ក្នុងរាជធានីភ្នំពេញយើងបានសហការជាមួយនឹងរដ្ឋបាលរាជធានីភ្នំពេញខណ្ឌក្រមប្រឹក្សាសង្កាត់ តាមបណ្ដាភូមិផងដែរទី1សូមឲ្យក្រុមប្រឹក្សាសង្កាត់ភូមិខណ្ឌផ្ដល់ទួលលេខជាក់លាក់អំពីចំនួនប្រជាជនរស់នៅតាមភូមិសង្កាត់នីមួយៗដើម្បីយើងធ្វើផែនការនៃការចាក់ 2 យើងសូមកិច្ចសហការជាមួយនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ដោយបានជម្រាបជូនខាងលើដើម្បីធ្វើការអំពាវនាវជម្រាបជូនដល់ប្រជាពលរដ្ឋទាំងអស់ឲ្យចូលមកចាក់វ៉ាក់សាំងតាមទីកន្លែងដែលយើងបានកំណត់ 3 យើងនឹងសូមការសហការពីក្រសួងការងារព្រោះក្នុងតំបន់នឹងមានកម្មករកម្មការិនីជាង 450,000នាក់ឯណោះ ដូច្នេះយើងស្នើសុំឲ្យក្រសួងការងារសហការជាមួយនឹងកងយុទ្ធពលខេមរភូមិន្ទរបស់យើងត្រូវរៀបចំទីតាំងទូរលេខទីតាំងកន្លែងចាក់រួមទាំងការអំពាវនាវដល់កម្មកកម្មការិនីរបស់យើងចូលមកចាក់ដែរបច្ចុប្បន្ននេះយើងបានធ្វើមួយជំហានធំហើយបញ្ហាទីតាំងបញ្ហាទូរលេខបញ្ហាអំពាវនាវដល់ប្រជាពលរដ្ឋអញ្ចឹងហើយបានក្រុមការងារយើងចុះទៅព្រឹកមិញនេះតាមទីតាំងមួយចំនួននោះប្រជាពលរដ្ឋបាននាំគ្នាសួរច្រើនថា ពួកគាត់ត្រៀមតែចាក់ទេបើពេលណាអាចចាក់បាននៅកន្លែងណាខ្លះហើយយើងក៏បានជម្រាបជូនពួកគាត់វិញជាបណ្ដាបណ្ដាហើយដែរពលគឺយើងនឹងត្រូវពិនិត្យទីតាំងតាមបច្ចេកទេសចាក់វ៉ាក់សាំងរបស់ក្រសួងសុខាភិបាលនិយាយរួមឲ្យតែមានកន្លែងរងចាំកន្លែងចាក់មានកន្លែងសម្ភារនិងមានកន្លែងសង្គ្រោះជាដើមឲ្យតែមានទីធ្លាគ្រប់គ្រាន់ក្នុងការធ្វើរបស់យើងអញ្ចឹងយើងត្រូវតែមើលហើយយើង ចង់រញកន្លែងចាក់របស់យើងទៅគៀកប្រជាពលរដ្ឋជាពិសេសតំបន់ក្រហមដែលយើងមិនចង់ឲ្យពួកគាត់ដើររហូតរហូតនោះទេគឺត្រូវទៅគៀកប្រជាជនដើម្បីឲ្យប្រជាពលរដ្ឋងាយស្រួលក្នុងការអនុវត្តសារាចរណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលជាពិសេសសេចក្តីសម្រេចលេខ43សសរនិងសេចក្តីសម្រេចផ្សេងៗកន្លងមកដែលពួកគាត់បានទទួលគោរពអនុវត្តរួចហើយ សូមបញ្ជាក់ផងដែរថាការចាក់វ៉ាក់សាំងទូទាំងប្រទេសគិតត្រឹមល្ងាចថ្ងៃទី27ខែមេសាឆ្នាំ2021កន្លងមកនេះកម្ពុជាចាក់វ៉ាក់សាំងជូនដល់ប្រជាជនសរុបចំនួន 1,958,551 នាក់ក្នុងនោះក្រសួងការពារជាតិចាក់បានចំនួន 294,543 នាក់និងក្រសួងសុខាភិបាលចំនួន 1,4308 នាក់ដោយសារតែរាជធានីភ្នំពេញមានការផ្ទុះឡើងនៃការចម្លងតតគ្នាខ្លាំងនោះសម្ដេចតេជោហ៊ុនសែនបានសម្រេចឲ្យក្រសួងការពារជាតិចុះចាក់វ៉ាក់សាំងនៅក្នុងតំបន់ក្រហមទាំងអស់ទូទាំងរាជធានីនិងជំរុញឲ្យក្រសួងសុខាភិបាលពិសេសគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងទូទាំងប្រទេសពន្យល់ការចាក់ជាយុទ្ធនាការជាតិចាក់វ៉ាក់សាំងការពារជំងឺ COVID-19ដែលប្រជាពលរដ្ឋមានអាយុ15ឆ្នាំឡើងទៅអាចមានសិទ្ធិចាក់វ៉ាក់សាំងការពារជំងឺ កាចសាហាវ COVID-19 នេះបានគួរបញ្ជាក់ផងដែរថាកិត្តិកម្មថ្ងៃពុធទី28ខែ មេសាឆ្នាំ 2021 នេះអ្នកឆ្លងជំងឺ COVID-19 សរុបមានចំនួន 11,761 នាក់អ្នកជាសះស្បើយសរុបមានចំនួន 4,648 នាក់និងអ្នកដែលកំពុងតែសម្រាប់ព្យាបាលសរុបមានចំនួន 6,968 នាក់អ្នកស្លាប់សរុបមានចំនួន 88 នាក់ខណៈដែលថ្ងៃពុធដដែលនេះមានអ្នកឆ្លងថ្មីសរុបមានចំនួន 698 នាក់ដែល 697 នាក់ស្ថិតនៅក្នុងព្រឹត្តិការណ៍សហគមន៍ 20 កុម្ភៈម្នាក់ធ្វើដំណើរមកពីក្រៅប្រទេសនិងជាសះស្បើយសរុបមានចំនួន 994 នាក់ Vicem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា Food Panda ដឹកជញ្ជូនលើសពីអាហារ Mekong Land ដើមជីវិតជោគជ័យនិងរីករាយនៅទីនេះ